ក្រសួងសាធារណការគ្រោងនឹងបង្កើតចំណតបន្ថែមនិងកន្លងផ្លូវពិសេសសម្រាប់រថយន្តសាធារណៈដើម្បីសម្រួលនឹងការកានឡើងនៃយានយន្តរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនបានអះអាងថាក្រសួងមានគម្រោងបង្កើតចំណតបន្ថែមបូករួមនឹងកន្លងផ្លូវពិសេសសម្រាប់រថយន្តក្រុងដឹកជញ្ជូនអ្នកដំណើរសាធារណៈដើម្បីឲ្យសេវានេះធ្វើដំណើរបានលឿននិងកាត់បន្ថយការកកស្ទះចរាចរណ៍ក្នុងរាជធានីភ្នំពេញលោកសុនចាន់ថុលទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននៅក្នុងវេទិកាសំណេះសំណាលស្ដី២ចលនភាពក្នុងទីប្រជុំជនកាលពីថ្ងៃទី5ខែធ្នូឆ្នាំ2019កន្លងទៅនេះថាកំណើនសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋនាពេលបច្ចុប្បន្ននេះមានការរីកលូតលាស់យ៉ាងឆាប់រហ័សដែលធ្វើឲ្យប្រជាពលរដ្ឋមានលទ្ធភាពគ្រប់គ្រាន់ក្នុងការទិញសម្ភារៈប្រើប្រាស់នានាបានហើយទាមទារឲ្យមានការរៀបចំសេវាដឹកជញ្ជូនឲ្យបានកាន់តែប្រសើរលោកបានតតថាការរីកលូតលាស់នៃកំណើនសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋយ៉ាងឆាប់រហ័សបែបនេះបានធ្វើឲ្យកំណើននៃការប្រើប្រាស់យានយន្តរបស់ប្រជាពលរដ្ឋមានការកើនឡើងគួរឲ្យកត់សម្គាល់លោកបន្តថាជាក់ស្ដែងក្នុងមួយឆ្នាំមួយឆ្នាំប្រជាពលរដ្ឋទូទាំងប្រទេសទិញម៉ូតូជាង300,000គ្រឿងដែលជាអត្រាមួយខ្ពស់គួរសមសម្រាប់កម្ពុជាក្នុងរយៈពេលការប្រមាណឆ្នាំនេះហើយដែលកំណើនយានជំនិះច្រើនបែបនេះហើយដែលជាហេតុធ្វើឲ្យបញ្ហាកកស្ទះចរាចរណ៍នៅកម្ពុជាដូច្នោះនេះជាបញ្ហាប្រឈមដែលត្រូវដោះស្រាយលោករដ្ឋមន្ត្រីថាក្រសួងសាធារណការនិងដឹកជញ្ជូនមានគម្រោងបង្កើតចំណតបន្ថែមបូករួមនឹងកន្លងផ្លូវពិសេសសម្រាប់រថយន្តក្រុងដឹកជញ្ជូនអ្នកដំណើរសាធារណៈដើម្បីឲ្យសេវានេះធ្វើដំណើរបានលឿនធ្វើឲ្យប្រជាពលរដ្ឋងាកមកធ្វើដំណើរតាមរថយន្តក្រុងដើម្បីកាត់បន្ថយការកកស្ទះចរាចរណ៍ក្នុងរាជធានីភ្នំពេញលោកបន្តថាក្រសួងសាធារណការនិងដឹកជញ្ជូននឹងបន្តខិតខំប្រឹងប្រែងធ្វើយ៉ាងណាកែប្រែស្ថានភាពផ្លូវគំនូសផ្លូវស្លាកសញ្ញាចរាចរណ៍ឲ្យកាន់តែល្អបន្ថែមទៀតដើម្បីធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋបានយល់ដឹងកាន់តែច្បាស់ក្នុងការកាត់បន្ថយការកកស្ទះចរាចរណ៍នៅកម្ពុជានៅក្នុងទីក្រុងភ្នំពេញនាពេលបច្ចុប្បន្ននេះមានរថយន្តក្រុងរត់ចំនួន13ខ្សែតែមិនទាន់ឆ្លើយតបតម្រូវការជាក់ស្ដែងនឹងការកើនឡើងនៃចំនួនរថយន្តដែលធ្វើឲ្យចរាចរណ៍នៅក្នុងទីក្រុងភ្នំពេញមានការកកស្ទះនៅតំបន់មួយចំនួនម្យ៉ាងទៀតការប្រើប្រាស់សេវាសាធារណៈរថយន្តក្រុងពីសំណាក់ប្រជាពលរដ្ឋហាក់មិនទាន់ខ្លាំងនៅឡើយទេបើទោះបីជារដ្ឋាភិបាលបានដាក់ឲ្យដំណើរការកន្លងមកនេះ